សួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះយើងនឹងទៅលេងផ្សារ Christmas ដែលគេបានរៀបចំឡើងនៅទីក្រុងឃៀលបុណ្យ Christmas គឺជាបុណ្យមួយដែលសំខាន់សម្រាប់ប្រជាជននៅអឺរ៉ុបក៏ដូចជាជុំវិញពិភពលោកជាពិសេសអ្នកដែលកាន់គ្រឹះសាសនានៅពាក់កណ្ដាលខែ11នេះគឺជាពេលវេលាដែលទីក្រុងភាគច្រើននៅអឺរ៉ុបក៏ដូចជានៅប្រទេសមួយចំនួនគឺគេចាប់ផ្ដើមរៀបចំផ្សារ Christmas ហើយជារៀងរាល់ឆ្នាំផ្សារ Christmas បានតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិរាប់លានអ្នកដើម្បីមកទស្សនាក៏ដូចជាការទិញអីវ៉ាន់ផ្សេងៗនៅផ្សារ Christmas ជាដើមហើយនៅផ្សារ Christmas គេមានសកម្មភាពផ្សេងៗនៅក្នុងវីដេអូនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកលេងផ្សារ Christmas មួយនៅទីក្រុងឃៀលប៉ុន្តែផ្សារនេះគេកំពុងតែរៀបចំនៅឡើយអញ្ចឹងយើងមកមើលទិដ្ឋភាពរបស់ទីក្រុងទាំងអស់គ្នាអូខេបន្ទាប់ពីយើងដើរបានបន្តិចយើងមកដល់ឆឺចមួយនេះខ្ញុំក៏អត់ដឹងថាឆឺចនេះគេមានអីដែរនៅខាងក្នុងដោយសារតែថ្ងៃនេះជាថ្ងៃសៅហើយដូចជាមើលទៅអត់សូវមានមនុស្សទេនៅទីនេះថ្ងៃសៅហើយបន្ទាប់មកទៀតយើងបានដើរទៅផ្សាររបស់គេហើយផ្សារនៅម្ដុំនេះគេចាប់ដើមរៀបចំគេមានការរៀបចំជាតូបផ្សេងៗសម្រាប់ការដាក់លក់អីវ៉ាន់នៅថ្ងៃ Christmas ក៏ដូចជាមុនថ្ងៃ Christmas ផងដែរហើយដោយសារតែក្រុងឃៀលគឺជាក្រុងមួយដែលស្ថិតនៅភាគខាងជើងនៃអាល្លឺម៉ង់ហើយវាជាប់នឹងព្រំប្រទល់ដេណាម៉ាកពីមុនឡើយទីក្រុងមួយនេះត្រូវបានត្រួតត្រាដោយប្រទេសដេណាម៉ាកដោយសារតែទីក្រុងឃៀលជាទីក្រុងរដ្ឋធានីរបស់រដ្ឋ Schleswig-Holstein ហើយជាទូទៅនៅទីក្រុងធំៗគឺសម្បូរទៅដោយប្រជាជនមកពីចម្រុះជាតិសាសន៍មករស់នៅហើយនៅទីនេះក៏គេមានជាសមាគមរបស់ប្រជាជនដេណាម៉ាកផងដែរដែលបានបន្សល់ទុកតពីសម័យមុននឹងនាំអ្នកទាំងអស់គ្នាទៅមើលកន្លែងដែលគេរៀបចំផ្សារ Christmas មួយទៀតសូមនាំអ្នកទាំងអស់គ្នាមកមើលទិដ្ឋភាពទីក្រុងទាំងមូលរបស់គេហើយនេះជាផ្នែកមួយរបស់ទីក្រុងរបស់គេហើយនៅភាគច្រើននៅទីនេះគឺគេសម្បូរ Church សម្បូរហាងសម្បូរជាពិសេសនៅខាងមុខដែលខ្ញុំពងដាមានតាំងពីហាងធ្វើទៀតអូខេឥឡូវយើងមកដល់កណ្ដាលទីក្រុងរបស់គេតែម្ដងហើយនៅទីក្រុងនេះគឺសម្បូរទៅដោយអគារធំៗដែរហើយនៅភាគខាងក្រោយខ្ញុំនេះគឺជាកន្លែងដែលគេលក់សម្ភារៈផ្សេងៗក៏ដូចជាសម្លៀកបំពាក់ហើយនៅខាងស្ដាំដៃនេះគឺជាផ្សាររបស់គេហើយយើងកំពុងតែដើរទៅផ្សារហើយនៅខាងឆ្វេងនេះគឺជាសមុទ្រហើយដោយសារតែទីក្រុងមួយនេះគឺជិតនឹងមាត់សមុទ្រហើយវាក៏ជាទីក្រុងមួយដែលជាសម្ព័ន្ធរបស់ Hanseatic League ផងដែរគឺសម្បូរទៅដោយកប៉ាល់ផ្សេងៗជាដើមហើយនេះនៅខាងស្ដាំនេះយើងបានឃើញទាំងអស់គ្នាគឺនៅទីនេះក៏គេកំពុងតែរៀបចំ Christmas ហើយយើងនឹងដើរជិតទៅដល់កន្លែងដែលគេកំពុងតែរៀបចំអូខេយើងបានដើរមកដល់កន្លែងដែលគេកំពុងតែរៀបចំផ្សារ Christmas ហើយហើយតិចទៀតប្រហែលជា2អាទិត្យ3អាទិត្យទៀតគឺនៅកន្លែងផ្សេងផ្សេងរដ្ឋធំធំទីក្រុងធំធំរបស់ប្រទេសនៅអឺរ៉ុបគឺមានទិដ្ឋភាពបែបនេះគឺសម្បូរទៅដោយភ្លើងពណ៌ហើយនៅមានការលក់ចំណីអីផ្សេងផ្សេងជាដើមហើយវីដេអូនឹងចប់តែប៉ុណ្ណឹងទេសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះអរគុណ